សំរាំងស៊ីបានបង្ហោះនៅក្នុង Facebook របស់គាត់ថាគាត់ឮលេចឮព័ត៌មានចេញពីប្រភពផ្ទៃក្នុងរបស់មន្ត្រី CPP ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនឹងដោះលែងកឹមសុខានៅថ្ងៃទី29ខែធ្នូឆ្នាំ2018ខាងមុខនេះដោយខានមិនបានចឹងហើយអង្គប្រុសប្រាយរបស់យើងបានលើកឡើងនៅការសន្និដ្ឋាននៅការវាយតម្លៃយោងតាមហេតុផលសំណេររបស់អាមសៀសំរងស៊ីគឺមាន3មុខព្រួយបានន័យថាច្បូកមួយក៏បាញ់ចេញបាន3ឯណោះទី1សំរងស៊ីគាត់ចង់បង្ហាញឲ្យកូនចៅរបស់គាត់យល់ថាគាត់នេះគឺជាអ្នកដែលពូកែចារកម្មស្អីទៅដែលហៅថាពូកែចារកម្មបានន័យថាសូម្បីតែមន្ត្រីដែលចិត្តដឹកជាមួយនឹងលោកនាយករដ្ឋមន្ត្រីក៏អាចទម្លាយអាកំបាំងប្រាប់ទៅលោកសំរងស៊ីបានដែរពីរឿងថ្ងៃដែលលែងលោកសំរងស៊ីនេះអានេះគឺជាការអួតអាងទី1មុខព្រួញទី1ច្បោករបស់គាត់មានមុខ3មុខទី1គឺវាចេញទៅហើយមុខទី2ស្អីគេមុខទី2គឺគាត់ចង់ឲ្យពិភពលោកក៏ដូចជាឲ្យកូនខ្មែរបានដឹងថាបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោះលែងលោកកឹមសុខាត្រឹមថ្ងៃទី29ខែធ្នូម៉ែអញ្ចឹងលោកសំរងស៊ីនឹងមានឈ្មោះថាជាកំពូលអ្នកនយោបាយដែលអាចដឹងដល់បេះដូងដល់ពវៀនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអូខេអាហ្នឹងមុខព្រួញទី2គោលបំណងទី2នៃសំណេររបស់គាត់រីឯទី3អាមសៀសំរងស៊ីនេះពិតជាល្បិចខ្ពស់មែនយើងបានលើកហើយថាអាមសៀសំរងស៊ីនេះស្គាល់ដៃគូគេហៅថាដៃគូនយោបាយរបស់គាត់គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនច្បាស់ចំណុចនេះខ្ញុំសូមសរសើរសំរងស៊ីដឹងច្បាស់ថាលោកនាយករដ្ឋមន្ត្រីមិនងាយនឹងធ្វើតាមអ្វីដែលសំរងស៊ីបង្ហើបឡើងមុនទេពោលបើធ្វើតាមសំរងស៊ីបង្ហើបមុនបានសេចក្តីថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអន់អែអែដូច្នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាច់ខាតត្រូវតែប្រកែកបងប្អូនមាននៅចាំបានថាខ្ញុំបានលើកបញ្ហានេះដែរឬទេគោលដៅទី3របស់សំរងស៊ីគឺមានចេតនាមិនចង់ឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោះលែងលោកកឹមសុខាក្នុងខែធ្នូនេះឡើយនេះគឺជាល្បិចដ៏ពឹសពុលរបស់លោកសំរងស៊ីក្នុងការព្យាយាមរុញឲ្យលោកកឹមសុខាជាប់គុកកាន់តែយូរកាន់តែល្អឥឡូវនេះសូមស្ដាប់ការឆ្លើយតបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគាត់ថាថ្ងៃ29នេះលោកហ៊ុនសែននឹងលែងកឹមសុខាលែងកឹមសុខាតែគាត់ហៅថាធ្វើគួបលើកទី20នៃនយោបាយជ្រើសរើសហើយនេះក្រោមសម្ពាធអន្តរជាតិហើយចាំមើលហើយចាំមើលហើយអ្នកគ្រប់គ្រងអ្នកឯងចាំមើលខ្ញុំគាត់ទៅវិជ្ជាតែប៉ុណ្្នឹងចាំមើលថាមើលខ្លួនឯងបោកកូនខ្លួនឯងប៉ុណ្ណា
ដើម្បីឲ្យមកដឹកដើម្បីឲ្យដឹកព្រោះអត់តាន់កាត់ទោសអត់តាន់មានទោសសម្រាប់លើកអើលោកឯងទេអានោះគឺច្បាស់យល់តែប៉ុណ្ណឹងក្រាន់តែច្បាស់ប៉ុណ្ណឹងលោកឯងបន្ទូលផងមានទោសណាសម្រាប់លើកបើអត់មានអត់តាន់កាត់ទោសគាត់ចឹងទេហ៊ុនសែនគ្មានសិទ្ធិនឹងចុះហត្ថលេខាសាយព្រះមហាក្សត្រលើកលែងទោសអន្តរាទាំងអស់នៅពេលណាស់ណាក៏ដោយនៅស្ថិតនៅក្នុងក្របខ័ណ្ឌនៃប្រជាជនឬក៏សាលក្រមមិនតាន់ចូលស្ថាបពមិនតាន់ចូលស្ថាបពឥឡូវណាចាំមើលជាពិសេសសារដ៏ខ្លីមួយថាចាំសេះដូចស្ដែងតាមពីកាលតែអានេះប្រហែលជាជួនកាលមិននឹកឃើញស្រីមួយមិនស្រីមានបាត់ថ្ងៃមិនថ្ងៃមិនទៅគិតទៅពីរឿងអាក់មូនខូចជួនកាលវាបង្ហោះលេងបន្តិចមកបែរជាបង្ហាញយោឡៃទៀតមិនទៅប៉ុន្តែអានេះបង្ហោះខាតទៀតបង្ហោះខាតទៀតអាបង្ហោះខ្លួននេះដល់ពេលអញ្ចឹងគេថាហ៊ុនសែនទទួលសម្ពាធអន្តរជាតិរស់លេងឥឡូវអញមិនដោះខែទេយើងចាំโอเคបាទសម្ដេចសម្ដេចលោកពោលថាការបង្ខោះចេញរបស់អាមសៀសំរាំងស៊ីនេះគឺជាការខាតធំមែនខ្ញុំឯកភាពអង្គទូប្រាជ្ញរបស់យើងឯកភាពថាខាតត្រង់ថាប្រជាពលរដ្ឋលោកអស់ជំនឿលើការទូទាយលើការអះអាងលើការបង្ហោះរបស់សំរាំងស៊ីមែនក៏ប៉ុន្តែសំរាំងស៊ីសុខចិត្តខាតឥទ្ធិពលនៃការទូទាយនយោបាយរបស់គាត់តែអ្វីដែលគាត់ចំណេញចង់ជម្រាបបងប្អូនថាសំរាំងស៊ីចំណេញធំណាស់បងប្អូនអាចឆ្លើយបានអត់មាញ់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកថាអូខាតក៏សំរងស៊ីឯងបង្ហោះចេញនេះមកខាតតែអង្គប្រុសប្រាយរបស់យើងឯកភាពថាខាតមួយជ្រុងណានោះក៏ប៉ុន្តែសំរងស៊ីមានចំណាញ់មួយចំណុចតើសំរងស៊ីចំណាញ់អីគេឆ្លើយចាំសួរប្រិយមិត្តបុព្វាកម្មឯងដឹងសំរងស៊ីចំណេញអីអត់អូខេចំណេញលុយតបទៀតបន្តកើបលុយនៅក្រៅស្រុកចំណេញបានប៉ាក់ទាំងមូលអូខេគឺសត្វតែត្រូវចម្លើយគឺសត្វតែឆ្លាតសូមសរសើរបងប្អូនដែលមកអង្គុយត្រង់ត្រាប់បាទមកចំណេញបានមិនអោយកឹមសខាចេញពីគុកបាទចំណេញលុយចំណេញលុយបាទភាកច្រើនសម្ដៅទៅលើលុយធំទៅបាទចំណេញបានធ្វើប្រធានបាក់ខ្មោចបាទធំទៅចំណេញលុយធំទៅបាទហេតុដែលសំរាំងស៊ីខំប្រឹងលើកនោះគោលដៅរបស់គាត់គឺចង់ឲ្យលោកនាយករដ្ឋមន្ត្រីនិយាយពាក្យដឹងឥឡូវសំរងស៊ីបានសម្រេចបំណងហើយឬវានៅកន្លែងនេះសំរងស៊ីគោលដៅរបស់គាត់គឺគាត់មិនចង់ឲ្យដោះលែងកឹមសុខាទើបគាត់មកញោះលោកនាយករដ្ឋមន្ត្រីអាចចំណុចនឹងឥឡូវលោកនាយករដ្ឋមន្ត្រីខ្លួនលោកបានស្រែកថាចាំសេះដោះស្នែងតាវ៉ាអញមិនលែងហើយធ្វើអីក້ອຍឃើញទេកន្លែងដែលសំរងស៊ីចំណាញ់គឺកន្លែងហ្នឹងកន្លែងដែលសម្ដេចតបថាមិនលែងហ្នឹងគឺកន្លែងហ្នឹងឯងហើយផលដែលសំរងស៊ីបានគឺបានកន្លែងហ្នឹងហើយនឹង
នៅដើមខែធ្នូនេះសមរង្ស៊ីធ្វើសន្និបាតខ្នាតពិភពលោកនៃគណៈបក្សសង្គ្រោះជាតិនៅប្រទេសអាមេរិកបានដោយរលូនពេលនោះគាត់អត់មានភ័យព្រួយអីទាំងអស់គាត់កក់ក្ដៅហើយគាត់ថាអូហ៊ុនសែនតើនិយាយប៉ុណ្ណេះកំសខាដឹងដេកស្អាតបន្តទៀតហើយឃើញទេបងប្អូនឃើញសំរង្ស៊ីគាត់ចំណេញទេគាត់ចំណេញកន្លែងហ្នឹងឯងអូខេហើយនិយាយអំពីរឿងរបៀបកុហកយើងក៏សុំចាក់ឲ្យប្រិយមិត្តស្ដាប់បន្តិចទៀតទៅនេះគ្រប់កន្លែងនេះកុហកពូទៅអាមេរិកគេថាអាមេរិកមិនឲ្យជាន់ដីគេថាហកការសហវិជ្ជាជីវៈទៅដកហូតអាសនៈហើយក្រោយមកគេថាណែហកការសហវិជ្ជាជីវៈគេបដអាសនៈតែមិនគេមិនឲ្យហ៊ុនសែនចូលដកហូតសែនទៅគេប្រកាសថាធ្វើបាតកម្មចាប់តាំងថ្ងៃក្រោយថាឈប់អានឹងភូតទៅណាក្រោយមកភូតនៅអឺរ៉ុបអាចទៅដល់អឺរ៉ុបទៀតហើយគេថាតឡាការអង្គការតកម្មអន្តរជាតិនឹងចាប់ហ៊ុនសែនហើយទៅក្បែរទីស្រះការរបស់អន្តរជាតិហើយចឹងភូតចឹងចឹងទៅភូតឆ្លងភូតត្បាក់ហ្នឹងហើយនេះយើងនិយាយអំពីអំបញ្ញមិញមានប្រិមិត្តថាបើអញ្ចឹងសម្ដេចចាញ់ត្បិចសំរងស៊ីមិនមែនសម្ដេចលោកមិនដឹងទេលោកដឹងហើយបើមិនចង់ឲ្យចាញ់ត្បិចសំរងស៊ីឲ្យធ្វើម៉េចឲ្យដោះលែងថ្ងៃ29ហ្នឹងអាហ្នឹងរឹតតែធ្ងន់ទៀតយល់ទេលោកបដិសេធមិនដោះលែងលោកមានហេតុផលរបស់លោកទី1កំសុខាមិនមែនជាទណ្ឌិតក្នុងនាមលោកជានាយករដ្ឋមន្ត្រីលោកមានសិទ្ធិអីថាទៅដោះលែងមនុស្សអត់ទាន់មានទោសអាហ្នឹងមួយទៅនឹងជាហេតុឃើញទេអាផលគឺកំសុខាជាប់គុកដែរដូច្នេះប្រិយមិត្តដែលខមមិនមកបាញ់មិញថាអូបើអញ្ចឹងសម្ដេចចាញ់បោកសំរងស៊ីឯងវាមិនមែនជារឿងចាញ់បោកទេវាគឺជារឿងត្រឹមត្រូវពីព្រោះកលតិស័កនេះវាអត់ទាន់ដល់ពេលត្រូវដោះលែងពេលនេះឱកាសនេះនិយាយរួមក្នុងឆ្នាំ2018នេះឱកាសដោះលែងកឹមសុខាគឺអត់តន់ត្រូវដោះលែងទេបងប្អូនតាមដានមើលទៅអញ្ចឹងគិតថាដើម្បីឲ្យឈ្នះសំរងស៊ីត្រូវតែដោះលែងថ្ងៃ29អាហ្នឹងរឹតតែចាញ់ធ្ងន់ទៅទៀតអាហ្នឹងបានតែសំរងស៊ីឡើងកោតខ្លាំងមកណែវាទៅចេះដូច្នេះធម្មតាទេការលេងនយោបាយវាត្រូវតែអញ្ចឹងណាឥឡូវនេះបងប្អូនយើងចាប់អារម្មណ៍ចំពោះប្រតិកម្មណារបស់លោកនាយករដ្ឋមន្ត្រីបន្តិចកាលពីព្រឹកមិញនេះក្នុងពេលចែករង្វាន់ដល់ក្មួយក្មួយដែលជាប់បាក់ដប់នីតិអេទូទាំងប្រទេសតើលោកនាយករដ្ឋមន្ត្រីលោកមានប្រសាសន៍រឿងអីខ្លះហើយចាំយើងលើកយកមកបកស្រាយជូនបងប្អូនស្ដាប់ដូចតទៅនេះសពទេដែរជួបជំនុំមួយក្រោមបាញ់ខំបានពួកមួយណាទៅកូនរបស់ឌីជីមណាមួយណាអាហ្នឹងមិនមកពីពូជាអាហ្នឹងមកពីប្រសិទ្ធភាពពិតមែនគួរចោះថាគួរចោះមួយបាទទៅបី
ថាគេជាចំណុចមួយរបស់នយោបាយរដ្ឋដីក៏ដោយចុះក៏ប៉ុន្តែពុកម្ដាយរបស់គេធ្វើជាកម្មករទេចំណុចនេះក៏ចង្អុលអំបញ្ញមិញនេះគឺជាក្មួយស្រីជីដូនមួយរបស់លោកលីឈៀនណានោះគឺជាជីដូនមួយរបស់សម្ដេចនាយកមានកូនស្រីជាប់បដុបនិទេសអេបាទហើយតាតកូលឌីចឹងហើយគឺខាងម្ដាយលោកម្ដាយលោកហ៎បាទម្ដាយលោកឌីប៉ុកនិយាយប៉ុកបាទយល់ទេបងប្អូនណាអាហ្នឹងឲ្យច្បាស់ឯខាងឪពុកលោកគឺខាងខ្សែខាងតកូលហ៊ុនហ៊ុនអីហ៊ុនអីចឹងទៅឯតាចេញមកតកូលឌីគឺខាងម្ដាយចឹងនេះគឺជាប្អូនជាដូនមួយរបស់លោកខាងម្ដាយបាទកាលនេះលោកបាននិយាយថាសូមបីតែប្អូនជាដូនមួយរបស់លោកក៏ធ្វើជាកម្មករកាត់ដេរដែរចំណុចនេះគឺដោយសារកាលពីថ្ងៃម្សិលមិញយើងបានឮអាមសៀជុនច័ន្ទបុត្រវាបានធ្វើការទិះទៀនវាយប្រហារមកលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាគឺជាមនុស្សគ្រួសារនិយមលើកដំកើងកូនរបស់គាត់ក្រុមគ្រួសាររបស់គាត់ឲ្យធ្វើធំចឹងហើយទើបបានជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមានប្រតិកម្មឆ្លើយតបបញ្ហានេះចឹងសូមបងប្អូនស្ដាប់មើលថាតើលោកនាយករដ្ឋមន្ត្រីលោកឆ្លើយតបរបៀបយ៉ាងម៉េចខ្លះជុំវិញបរិបត្តិដែលគេបានពោលខាងលើសូមស្ដាប់បន្តបង្ហាញថាតែយុរ៉ុបតែមួយនេះក៏មិនដាច់សុទ្ធតែយកបងប្អូនយកបតែតាំងឲ្យធ្វើការងារនោះដែរខ្ញុំបានមើលនៅការសង្ខេបមួយនៃសារព័ត៌មានដែលគេបញ្ជូនមកឲ្យខ្ញុំព្រឹកមិញតែដល់ស្វ័យស្ថាប័នបញ្ជូនមកឲ្យខ្ញុំព្រឹកមិញទៅអង្គជាមួយទៅរឿងលោកខុនសែនតែងតាំងកូនខ្ញុំចង់សួរត្រឡប់ទៅវិញនេះខ្ញុំនឹងបញ្ជូនតែងនេះណាតែងតាំងកូនឲ្យធ្វើនេះធ្វើនោះប៉ុន្តែខ្ញុំចង់សួរថាអ្នកទាំងអស់គ្នាកូនរបស់ខ្ញុំវាជាមនុស្សទេវាជាពលរដ្ឋទេវាជាពលរដ្ឋទៅទីប៉ុន្តែសូមពិនិត្យមើលបងប្រុសរបស់ខ្ញុំម្នាក់អត់ដែលលឺទៅឈ្មោះមកនោះបងបកើតបងបកើតរបស់លោកបងធំមានសមត្ថភាពសូម្បីតែធ្វើប្រធាននាយកដ្ឋានក៏ធ្វើមិនបានផងបាទគឺហ៊ុនសានអស់ពោះហើយទៅបាត់ប្រធាននាយកដ្ឋាននោះបងបកើតបងបកើតអត់មានយកមកតែតាំងតាមមុនតែគេនៅក្បែរមានឯករាជ្យហឺហៅសិបស្ទះគេធ្វើរដ្ឋត្រីក្រសួងមានឯករាជ្យបន្តទៅបងហៅផ្ទះគាត់ទេផ្ទះគេមិនដាច់បងធំហ្នឹងណាបងប្អូនបកើតរបស់ខ្ញុំមានតែមួយទេគឺបកែជាខ្ញុំទៅទៀតបាទគឺហ៊ុនណេងបើនិយាយពិតគឺបកែជាខ្ញុំទៅទៀតគឺបានត្រឹមទៅអភិបាលខេត្តកំពង់ចាមឥឡូវនេះចូលរវត្តហើយហើយមកធ្វើជាតំណាងរាស្ត្រអនុវិស្ខិតទៅលើសមត្ថភាពរបស់គេនងហ៎ក្រាន់តែប៉ុណ្្នឹងអាចយល់បានអំពីចរិតរបស់ហ៊ុនសែនហើយនងហ៎ពេលនេះដូចជាបងមួយបងបង្កើតមួយបងបងប៉ុន្តែសមត្ថភាពមានកម្រិតមួយបងតោះមួយបងធំវ័យត្រូវកសែងនៅឆ្នាំ79ពេលដែលរំដោះហើយអពតចូលត្រឡប់មកវិញចាប់បៃដូចនេះគាត់មិនមែនទៅជាជំងឺឡប់ទេក៏ប៉ុន្តែវាអាចមានបញ្ហាខ្លះបងប្អូនរបស់ខ្ញុំពេលដែលធ្វើធុកទេនងហើយកដូនមួយបកើតកំពុងធ្វើកម្មកររោងចក្រនៅទឹកមកចេញនៅផ្លូវវិញចេញហឺឥឡូវបងប្អូនឃើញទេ
បងបង្កើតរបស់លោកប្រុសពីរនាក់មួយបងធំបងអស់ឈ្មោះថាហ៊ុនសានឲ្យគាត់លើកឲ្យធ្វើធំវាអត់កើតដោយសារតែកម្រិតសមត្ថភាពនិងកម្រិតធ្វើបានរបស់គាត់វាអត់ដល់អញ្ចឹងលោកអត់ដំឡើងបានទេបើលោកចេះដំឡើងក៏គួរតែដំឡើងអីណែលោកហ៊ុនសាននោះបងធំរបស់គាត់ឲ្យធ្វើច iv ខេតណាមួយដែរទៅមិនអញ្ចឹងមែនឬមិនមែនបងធំរបស់គាត់បងធំរបស់គាត់នឹងធ្លាប់ពោគាត់ណាឡើងផ្លែចកេះអញ្ចឹងបងធំបាទមើលប្អូនពោប្អូនអានឹងភារកិច្ចរបស់បងធំហ្នឹងហ៎អូខេមែនឬមែនឃើញហ៎អានឹងចំណុចហ្នឹងលោកលើកបាញ់បាញ់រីឯប្អូននិយាយរឿងប្អូនស្រីរបស់គាត់3នាក់ទៀតគ្មានតំណែងស្អីអស់ចាននៅក្នុងជួររដ្ឋាភិបាលទេណាបើបងប្អូនអាចមើលដឹងឃើញអត់មានទេបើលោកជាមនុស្សគ្រួសារនិយមខ្វាយទឹកបិចរបស់លោកមកខ្វោកអាចតែងតាំងក្រុមគ្រួសាររបស់លោកនឹងគឺថាឲ្យមកធ្វើស្អីក៏បានមិនចឹងឲ្យកាន់ក្រសួងនេះឲ្យកាន់ខេត្តនោះបានទាំងអស់នោះតាំងពី79មកបងប្អូនមើលយើងមើលទាំងអស់គ្នាអាហ្នឹងយើងនិយាយឲ្យការពិតទេយើងមានហេតុផលជាក់ស្ដែងមនុស្សទាំងអស់នោះបងប្អូនរបស់គាត់ទាំងអស់នោះអត់ទាន់ណាស្លាប់ទៅណាម្នាក់ទេនៅចងងោរាល់ថ្ងៃហើយអញ្ជើញទៅស៊ើបសួរមើលតើមានបងប្អូនណាស្គាល់ក្រុមញាតិចិត្តដឹករបស់លោកនាយរដ្ឋមន្ត្រីបងប្អូនបកើតរបស់គាត់មានប្រុស3និងស្រី3នាក់អាហ្នឹងនិយាយពីរឿងសាច់បងប្អូនបកើតអត់ទេអត់តាមងរាប់ទាំងសាច់ថ្លៃរបស់គាត់ប្អូនថ្លៃបកើតមិនថាប្អូនថ្លៃស្រីមិនថាប្អូនថ្លៃប្រុសទេតែគាត់បែរជាទៅតែងតាំងអ្នកដតីដែលមិនមែនជាសាច់ឈាមរបស់គាត់តែឲ្យតែមានសមត្ថភាពយល់ដែរទេសម្បត្តិហ្នឹងបងប្អូនឯកភាពយើងត្រូវឆ្លាស់ចិត្តទាំងអស់គ្នាបើមិនអញ្ចឹងទេយើងនឹងពុលជាមួយនឹងការពង្វក់របស់ពួកសំរងស៊ីជាក់ជាមិនខានហើយអាចវាយតម្លៃថាលោកហ៊ុនសែននេះអាក្រក់អាក្រក់ផ្អែកទៅលើអីសំបីតែក្មួយប្រុសគាត់បកើតក៏អាចជាប់គុកបានដែរទោះជាគេទៅឆ្លងយោបល់គាត់ថាមិនដែរសម្ដេចអាហ៊ុនជាមួយនោះប្អូនរបស់អរិញនៃបងប្រុសគាត់បកើតហ៊ុនសានកូនរបស់ហ៊ុនសានមែនប្អូនទេបាញ់បោះសេរីជាប់គុកអីចឹងទៅតែឥឡូវប្រហែលជានៅក្រៅឃុំព្រោះហ្នឹងវាទោសចឹងអាចគេអាចកក់ប្រាក់ឲ្យនៅក្រៅឃុំបានហ៊ុនជាវាចឹងហ៎ឥឡូវយើងស្ដាប់ប្រសាសន៍គាត់បន្តក៏មិនសូវមកដល់ទៀតប៉ុន្តែមិនសូវចូលទៅដល់ចេញមកពីអ្នកប្រៃវុនវាតែកូនជាប់ពីទីឯងមួយដែរយើងខ្ញុំទៅណាក៏ឲ្យមនុស្សតែតំនួលតាមមានក្មួយរបស់លោកសាយមួយជាប់ពីទីឯងដែរតាមរយៈការសូកប៉ាន់ទៀតបណ្ដាអញ្ចឹងមានតែប្រភពគ្រូមកប្រទេសឲ្យធ្វើបាតកម្មដេញវាយរបស់អារឹងទៅព្រោះអារឹងចូលទៅដល់ចោតគ្រូចោតគ្រូប៉ុន្តែយើងទៅយកតែតាំងកូនសិតតែថ្នាក់បុត្រអនុបុត្រតែយកវាមកបោះចោលឫសិនទៅហើយតើកាងារគេធ្វើបានទេកូនមន្ត្រីរាជការកូនរបស់មន្ត្រីរាជការនេះគឺក៏បានទទួលការបណ្ដុះបណ្ដាលជឿយកទៅណាខ្ញុំសូមជំរាប
បកប្រឆាំងខ្លះតែបើលួចចុះចូលជាមួយខ្ញុំអឺហឺមកពេលណាក៏ដោយតែតែកាន់មកនៅសំណុំរឿងអន្តរាគមន៍សុំឲ្យនារីឡើងទៅនេះនារីចូលទៅនេះខ្ញុំមិនចាំបាច់និយាយពួកគាត់ចូលលុយលុយណាបាទខ្ញុំចេះតែគិតថាហើយទីទៀតអញក៏ចេះតែទីទៀតទៅដល់ហើយកាន់សិតតែកដាស់វត្តរូបហើយយកមកសំឲ្យនារីឡើងទៅនេះហើយឡើងបន្តិចតិចទេសិតទៅចូលទៅក្រសួងហិរញ្ញវត្ថុចូលទៅខាងមុនតាចូលទៅខាងកអីទៅតែកាត់សុខចូលសិតតែកន្លែងខ្លាញ់តែយើងតែងតាំងកូនយើងតែគេជាពលរដ្ឋម្នាក់គេជាមន្ត្រីម្នាក់ឬក៏ជាទាហានម្នាក់តែត្រូវបានទទួលការតែងតាំងទៅថាដើម្បីពង្រឹងអំណាចគឺតែចិត្តប៉ុន្តែយើងបដូរបញ្ជូនគេទៅបរិបត្តិតើបរិបត្តិយកមកធ្វើអីបរិបត្តិយកមកធ្វើខ្មួយខ្មួយរបស់ខ្ញុំមានតិចណាស់តែធ្វើការងារក្នុងរាជការអាមួយកំពុងជាប់គុកនៅបៃតងប៉ុន្តែមើលផងតើចាជាហួចពីគុកវិញរឿងអីទៅបាច់ច្បាប់បណ្ហាអនុញ្ញាតទេច្បាប់បណ្ហាអនុញ្ញាតទេគួរបង្កើតយើងបានហាមឃាត់ទៅរឿងបញ្ហាបាញ់បើយើងដាក់ទូនណាយ៉ាងម៉េចយើងទៅដាក់ទូអាសាជាតិហើយទូនខ្លួនឯងក៏ត្រូវដាក់ដែរខ្ញុំសុខចិត្តយកបាយទៅឲ្យវានៅគុំកន្លែងគុំខាំទៅចុះឲ្យវាជាប់គុកសិនឲ្យវាត្រូវតាមច្បាប់យើងសរុបមកអ្នកដែលមានលទ្ធភាពគឺជាអ្នកដែលទទួលបានតាមដូចជាការប្រឡងចឹងពីមុនលួចច្រឡងលួចអីចឹងទៅហើយបាញ់ប្រយុទ្ធនេះចូលតាមប្រគួយតាមស្រីនឹងលាក់ស្រីពេញទឹកពេញដីឥឡូវនេះត្រូវស្រីចេះទៅជាប់ប៉ណ្ណាបើប្រទេសអត់ជាប់ទូកសុំយកឱកាសនេះជូនសារទៅចៅចៅដែលប្រឡងមិនជាប់សុំឲ្យបន្តការខិតខំប្រឹងប្រែងឡើងបន្តការខិតខំដើម្បីរៀនបន្តទៀតរៀនបន្តទៀតហើយឆ្នាំក្រោយត្រូវប្រឡងឆ្នាំក្រោយត្រូវប្រឡងប៉ុន្តែខ្ញុំគិតថាមានគ្រូសាមួយបានប្រើវិធីសាស្ត្រដែលអាចចាត់ទុកថាជាវិធីសាស្ត្រមួយដ៏ល្អកូននៅតែឲ្យបន្តការខិតខំរៀនក្រាស់ទី12ដើម្បីសម្រាប់ប្រឡងនៅឆ្នាំក្រោយប៉ុន្តែទន្ទឹមគ្នាក៏ទៅរៀនបរិញ្ញាបត្ររងបរិញ្ញាបត្ររងនៅសាលាមួយអញ្ចឹងវាក៏ជាផលចំណេញមួយដែរព្រោះយើងបើកឱកាសអស់ដែលមិនអាចរៀនទទួលបានចប់មជ្ឈមសិក្សាទុតិយភូមិអាចមានឱកាសទទួលបានការបណ្ដុះបណ្ដាលនៅថ្នាក់បរិញ្ញាបត្ររងចឹងនៅពេលដែលគេទៅទៅទៅគ្នាលើបរិញ្ញាបត្ររងប៉ុន្តែទៅទៅគ្នាគេរៀនដើម្បីប្រឡងបានដល់ប្រឡងបានជាប់អានេះចំណេញចំណេញឆ្នាំទៅអស់ទៅយកបរិញ្ញាបត្រឬក៏លើរកទៀតផងអាចថាអានឹងគឺទៅតាមលទ្ធភាពរបស់ក្មេងនិងរបស់មាតាបិតាផងដែរទេអូខេណាឃើញទេយើងទាំងអស់គ្នាសុទ្ធតែបានឮហើយអូខេអញ្ចឹងបងប្អូនឯកភាពតាមការបកស្រាយរបស់លោកនាយករដ្ឋមន្ត្រីតើសមហេតុសមផលដែរឬទេបើសមហេតុសមផលអាហ្នឹងបងប្អូនក៏មិនមកណាហើយបើមិនសមហេតុសមផលត្រង់ចំណុចណាអាហ្នឹងក៏គួរតែ
comment មកដែរបាទសំរៀងស៊ីបានបង្ហោះនៅក្នុង Facebook របស់គាត់ថាគាត់ឮលេចឮព័ត៌មានចេញពីប្រភពផ្ទៃក្នុងរបស់មន្ត្រី CPP ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនឹងដោះលែងកំសុខានៅថ្ងៃទី29ខែធ្នូឆ្នាំ2018ខាងមុខនេះដោយខានមិនបានចឹងហើយអង្គប្រុសប្រាយរបស់យើងបានលើកឡើងនៅការសន្និដ្ឋាននៅការវាយតម្លៃយោងតាមហេតុផលសំណេររបស់អានសៀសំរងស៊ីគឺមាន3មុខព្រួយបានន័យថាច្បូកមួយក៏បាញ់ចេញបាន3ឯណោះទី1សំរងស៊ីគាត់ចង់បង្ហាញឲ្យកូនចៅរបស់គាត់យល់ថាគាត់នេះគឺជាអ្នកដែលពូកែចារកម្មស្អីទៅដែលហៅថាពូកែចារកម្មបានន័យថាសូម្បីតែមន្ត្រីដែលចិត្តដឹកជាមួយនឹងលោកនាយករដ្ឋមន្ត្រីក៏អាចទម្លាយអាកំបាំងប្រាប់ទៅលោកសំរងស៊ីបានដែរពីរឿងថ្ងៃដែលលែងលោកសំរងស៊ីនេះអានេះគឺជាការអួតអាងទី1មុខព្រួញទី1ច្បោករបស់គាត់មានមុខ3មុខទី1គឺវាចេញទៅហើយមុខទី2ស្អីគេមុខទី2គឺគាត់ចង់ឲ្យពិភពលោកក៏ដូចជាឲ្យកូនខ្មែរបានដឹងថាបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោះលែងលោកកឹមសុខាត្រឹមថ្ងៃទី29ខែធ្នូម៉ែអញ្ចឹងលោកសំរងស៊ីនឹងមានឈ្មោះថាជាកំពូលអ្នកនយោបាយដែលអាចដឹងដល់បេះដូងដល់ពវៀនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអូខេអាហ្នឹងមុខព្រួញទី2គោលបំណងទី2នៃសំណេររបស់គាត់រីឯទី3អាមសៀសំទាំងស៊ីនេះពិតជាល្បិចខ្ពស់មែនយើងបានលើកហើយថាអាមសៀសំទាំងស៊ីនេះស្គាល់ដៃគូគេហៅថាដៃគូនយោបាយរបស់គាត់គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនច្បាស់ចំណុចនេះខ្ញុំសូមសរសើរសំរងស៊ីដឹងច្បាស់ថាលោកនាយករដ្ឋមន្ត្រីមិនងាយនឹងធ្វើតាមអ្វីដែលសំរងស៊ីបង្ហើបឡើងមុនទេព្រោះបើធ្វើតាមសំរងស៊ីបង្ហើបមុនបានសេចក្តីថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអន់អែអែដូច្នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាច់ខាតត្រូវតែប្រកែកបងប្អូនមាននៅចាំបានថាខ្ញុំបានលើកបញ្ហានេះដែរឬទេគោលដៅទី3របស់សំរងស៊ីគឺមានចេតនាមិនចង់ឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោះលែងលោកកឹមសុខាក្នុងខែធ្នូនេះឡើយនេះគឺជាល្បិចដ៏ពឹសពុលរបស់លោកសំរងស៊ីក្នុងការព្យាយាមរុញឲ្យលោកកឹមសុខាជាប់គុកកាន់តែយូរកាន់តែល្អឥឡូវនេះសូមស្ដាប់ការឆ្លើយតបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគាត់ថាថ្ងៃ29នេះលោកហ៊ុនសែននឹងលែងកឹមសុខាលែងកឹមសុខាតែគាត់ហៅថាធ្វើគួបលើកទី20នៃនយោបាយជ្រើសរើសហើយនេះក្រោមសម្ពាធអន្តរជាតិហើយចាំមើលហើយចាំមើលហើយអ្នកគ្រប់គ្រងអ្នកឯងចាំមើល
ខ្ញុំគាត់ទៅម្ចាស់តែប៉ុណ្្នឹងទេចាំមើលអាមើលខ្លួនឯងបងកូនខ្លួនឯងប៉ុណ្ណាដើម្បីឲ្យមិនដឹងដើម្បីឲ្យដឹងព្រោះអត់តាន់កាត់ទោសអត់តាន់មានទោសសម្រាប់លើកអើលោកឯងទេអានោះគឺច្បាស់យល់តែប៉ុណ្្នឹងក្រាន់តែច្បាស់ប៉ុណ្្នឹងលោកឯងមិនធូលផងមានទោសណាសម្រាប់លើកបើអត់មានអត់តាន់កាត់ទោសគាត់ចឹងទេហ៊ុនសែនគ្មានសិទ្ធិនឹងចុះហត្ថលេខាសាយព្រះមហាក្សត្រលើកលែងទោសឲ្យណាទាំងអស់នៅពេលណាស់ណាក៏ដោយនៅស្ថិតនៅក្នុងក្របខ័ណ្ឌនៃប្រជាជនឬក៏សាលក្រមមិនតាន់ចូលស្ថាបពមិនតាន់ចូលស្ថាបពឥឡូវណៃចាំមើលជាពិសេសសារដ៏ខ្លីមួយថាចាំសេះដូចស្ដែងតាមពីកាលតែអានេះប្រហែលជាជួនកាលមិននឹកឃើញស្អីមួយពីស្រីមានបាត់ថ្ងៃបាត់ថ្ងៃមិនទៅគិតទៅពីរឿងអាក់មូនខូចជួនកាលវាបោះទេបាត់ទេមកបើជាបង្ហាញយោឡៃទៀតបាត់ទេប៉ុន្តែអានេះបង្ហោះខាតបង្ហោះខាតទៀតអត់ពូនេះដល់ពេលចាំគេថាហត់សែនទទួលសម្ពាធអន្តរជាតិរបស់លើអាលើអាចមិនដោះតែទេណាโอเคបាទសម្ដេចសម្ដេចលោកពោលថាការបង្ខោះចេញរបស់អាមសៀសំរាំងស៊ីនេះគឺជាការខាតធំមែនខ្ញុំឯកភាពអង្គទូប្រាជ្ញរបស់យើងឯកភាពថាខាតត្រង់ថាប្រជាពលរដ្ឋលោកអស់ជំនឿលើការទូទាយលើការអះអាងលើការបង្ហោះរបស់សំរាំងស៊ីមែនក៏ប៉ុន្តែសំរាំងស៊ីសុខចិត្តខាតឥទ្ធិពលនៃការទូទាយនយោបាយរបស់គាត់តែអ្វីដែលគាត់ចំណេញចង់ជម្រាបបងប្អូនថាសំរាំងស៊ីចំណេញធំណាស់បងប្អូនអាចឆ្លើយបានអត់មាញ់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកថាអូខាតក៏សំរងស៊ីឯងប្រហោះចេញនេះមកខាតតែអង្គប្រុសប្រាយរបស់យើងឯកភាពថាខាតមួយជ្រុងណានោះក៏ប៉ុន្តែសំរងស៊ីមានចំណាញ់មួយចំណុចតើសំរងស៊ីចំណាញ់អីគេឆ្លើយចាំសួរប្រិយមិត្តបុព្វាកម្មឯងដឹងសំរងស៊ីចំណេញអីអត់អូខេចំណេញលុយតបទៀតបន្តកើបលុយនៅក្រៅស្រុកចំណេញបានប៉ាក់ទាំងមូលអូខេគឺសត្វតែត្រូវចម្លើយគឺសត្វតែឆ្លាតសូមសរសើរបងប្អូនដែលមកអង្គុយត្រង់ត្រាប់បាទមកចំណេញបានមិនអោយកឹមសខាចេញពីគុកបាទចំណេញលុយចំណេញលុយបាទភាកច្រើនសម្ដៅទៅលើលុយធំទៅបាទចំណេញបានធ្វើប្រធានបាក់ខ្មោចបាទធំទៅចំណេញលុយធំទៅបាទហេតុដែលសំរាំងស៊ីខំប្រឹងលើកនោះគោលដៅរបស់គាត់គឺចង់ឲ្យលោកនាយករដ្ឋមន្ត្រីនិយាយពាក្យដឹងឥឡូវសំរងស៊ីបានសម្រេចបំណងហើយឬវានៅកន្លែងនេះសំរងស៊ីគោលដៅរបស់គាត់គឺគាត់មិនចង់ឲ្យដោះលែងកឹមសុខាទើបគាត់មកញោះលោកនាយករដ្ឋមន្ត្រីអាចចំណុចហ្នឹងឥឡូវលោកនាយករដ្ឋមន្ត្រីខ្លួនលោកបានស្រែកថាចាំសេះដោះស្នែងតាវ៉ាអញមិនលែងហើយធ្វើអីក ாய் ឃើញទេកន្លែងដែលសំរងស៊ីចំណាញ់គឺកន្លែងហ្នឹងកន្លែងដែលសម្ដេចតបថាមិនលែងហ្នឹងគឺកន្លែងហ្នឹងឯង
ហើយផលដែលសំទាំងស៊ីបានគឺបានកន្លែងហ្នឹងហើយហ្នឹងនៅដើមខែធ្នូនេះសំទាំងស៊ីធ្វើសន្និបាតគណាតពិភពលោកនៃគណៈបកសង្គ្រោះជាតិនៅប្រទេសអាមេរិកបានដោយរលូនពេលនោះគាត់អត់មាន26ឯទាំងអស់គាត់កក់ក្តៅហើយគាត់ថាអូហ៊ុនសែនតើនិយាយប៉ុណ្ណេះកំសខាដឹងដេកស្អាតបន្តទៀតហើយឃើញទេបងប្អូនឃើញសំនឹងស៊ីគាត់ចំណេញទេគាត់ចំណេញកន្លែងហ្នឹងឯងអូខេហើយនិយាយអំពីរឿងរបៀបកុហកយើងក៏សុំចាក់ឲ្យប្រិយមិត្តស្ដាប់បន្តិចទៀតទៅនេះគ្រប់កន្លែងនេះកុហកពូទៅអាមេរិកគេថាអាមេរិកមិនឲ្យជាន់ដីគេថាហកការសហវិជ្ជាជីវៈទៅដកហូតអាសនៈហើយក្រោយមកគេថាណែអង្គការសហវិជ្ជាជីវៈគេបដិអាសនៈតែមិនគេមិនឲ្យហ៊ុនសែនចូលដកហូតសែនទៅគេប្រកាសថាធ្វើបាតកម្មចាប់តាំងថ្ងៃក្រោយថាឈប់អានឹងភូតទៅណាក្រោយមកភូតនៅអឺរ៉ុបអាចទៅដល់អឺរ៉ុបទៀតហើយគេថាតុលាការអង្គការតកម្មអន្តរជាតិនឹងចាប់ហ៊ុនសែនហើយទៅក្បែរទីស្រះការរបស់អត់ចាប់បងហើយចឹងភូតចឹងចាំទៅភូតឆ្លងភូតត្បាក់ហ្នឹងហើយនេះយើងនិយាយអំពីអំបញ្ញមិញមានប្រិមិត្តថាបើអញ្ចឹងសម្ដេចចាញ់ត្បិចសំរងស៊ីមិនមែនសម្ដេចលោកមិនដឹងទេលោកដឹងហើយបើមិនចង់ឲ្យចាញ់ត្បិចសំរងស៊ីឲ្យធ្វើម៉េចឲ្យដោះលែងថ្ងៃ29ហ្នឹងអាហ្នឹងរឹតតែធ្ងន់ទៀតយល់ទេលោកបដិសេធមិនដោះលែងលោកមានហេតុផលរបស់លោកទី1កំសុខាមិនមែនជាទណ្ឌិតក្នុងនាមលោកជានាយករដ្ឋមន្ត្រីលោកមានសិទ្ធិអីថាទៅដោះលែងមនុស្សអត់ទាន់មានទោសអាហ្នឹងមួយទៅនឹងជាហេតុទៅណាអាផលគឺកំសុខាជាប់គុកដែរដូច្នេះប្រិយមិត្តដែលខមមិនមកបាញ់មិញថាអូបើអញ្ចឹងសម្ដេចចាញ់បោកសំរងស៊ីឯងវាមិនមែនជារឿងចាញ់បោកទេវាគឺជារឿងត្រឹមត្រូវពីព្រោះកលតិស័កនេះវាអត់ទាន់ដល់ពេលត្រូវដោះលែងពេលនេះឱកាសនេះនិយាយរួមក្នុងឆ្នាំ2018នេះឱកាសដោះលែងកឹមសុខាគឺអត់តន់ត្រូវដោះលែងទេបងប្អូនតាមដានមើលទៅអញ្ចឹងគិតថាដើម្បីឲ្យឈ្នះសំរងស៊ីត្រូវតែដោះលែងថ្ងៃ29អាហ្នឹងរឹតតែចាញ់ស្គួនទៅទៀតអាហ្នឹងបានតែសំរងស៊ីឡើងកោតខ្លាំងមកណែវាទៅចេះដូច្នេះធម្មតាទេការលេងនយោបាយវាត្រូវតែអញ្ចឹងណាឥឡូវនេះបងប្អូនយើងចាប់អារម្មណ៍ចំពោះប្រតិកម្មណារបស់លោកនាយករដ្ឋមន្ត្រីបន្តិចកាលពីព្រឹកមិញនេះក្នុងពេលចែករង្វាន់ដល់ក្មួយក្មួយដែលជាប់បាក់ដប់នីតិអេទូទាំងប្រទេសតើលោកនាយករដ្ឋមន្ត្រីលោកមានប្រសាសន៍រឿងអីខ្លះហើយចាំយើងលើកយកមកបកស្រាយជូនបងប្អូនស្ដាប់ដូចតទៅនេះសពទេដែរជួបជំនុំមួយក្រោមបាញ់ខំបានពួកមួយណាទៅកូនរបស់ឌីជីមណាមួយណាអាហ្នឹងមើលមកពីពូជាអាហ្នឹងមកពីប្រសិទ្ធភាពពិតមែនអង្គុយចុះថាអង្គុយចុះមួយ
ว่าตู้ไปถ้าเกี่ยวกับจะลงบุยบ้านในยุครันได้กระดอยจ้อก็ประเดี๋ยวผมได้บอกเกี่ยวกับการประกอบที่จบน้อยที่ก็จะว่าอำบังบังนี่คือจะขโมยใส่จะโดนมุ้ยหรือว่าลูกดิฉันน่ะนู้คือจะโดนมุ้ยหรือว่าสำนักยุคเมียนคนใส่จอบดุกเต้เอบ่าเฮ้ยแต่ตะโกดียังเฮ้ยคือข้างมาได้ลูกมาได้ลูกอ่ะบ่าได้ลูกดีปอกยปอกบ่าอยู่เลยบ่าวนะอันนั้นอ่ะจะบ่าไอ้ข้างเออปกโลกคือข้างสายข้างตะโกหุ่นหุ่นไอ้หุ่นไอ้จังใจไอ้ตะเจงมอตะโกดีคือข้างมาได้จังนี้คือชีพโอนจะโดนมุ้ยแล้วว่าโลกข้างมาได้บ่าก็เลยนั่งโลกบ้านนี่ยีท้าส้มใบแต่โอนจะโดนมุ้ยแล้วว่าโลกก็เธอจะกำมะกอกัดได้ได้จำนวนนี้คือดอยซาคาปีไทยมาสลมันยืงบ้านลืออามาเสียจุนจันบดเวียบ้านเธอกาติเตียนวีประหาหมอกเลือลูกในยุรัตมันตรัยหุ่นแสนทาคือเจียมนุกครูซานิยมเลือกลำกาโกนระบกอดกรมครูซาระบกอดเอาทัวทมจังหายเติบบ้านจีลูกในยุโรปมันใจหุ่นแซนลูกเมียนปฏิกรรมชลอยต่อปัญหานี้จังส้มบองโอนสนับมือถาตาลูกในยุโรปมันใจลูกชลอยต่อระเบียบอย่างไม่คลาดจมวิ่งปะริบัดได้เก็บบ้านโพลขังเลยส้มสนับมันต่อประคันค่ะแต่ยุรอดในมวยนี่ก็มันเป็นสดแต่ยอมบอกโอนยุบไตตั้งเอาเชิงการเงินด้วยชาวบ้านมือในกาสับไข่มวยในซาปอร์เวียนได้เก็บประชุมมหาเขียวประมันแต่เราสบายสถาบันประชุมมหาเขียวประมันจะกันจะมวยนั้นเรื่องโลกคนแสนไตตั้งโกงเชื่อมช่องสู้ตลอดตัวเองเนี่ยเครื่องนั่งประชุมอะไรนี่นะแต่จังโกนเอาเธอที่ถือหนุ่มคนไทยเครื่องช่างสู้ท่านเนี่ยต้องเอาคือเขาจะบอกเครื่องวิจิตรรู้ไหมวิจิตรโบราณไหมวิจิตรโบราณโดยที่คนไทยส่งไปนัดมือมองพระรบเครื่องมาเนี่ยอาจารย์ลือตึกชุมพรน้องอ่ะบ้องประกาศบ้องประกาศว่าโลกบ้องทุ่งสมัติเพียบส่งใบแต่เธอประเทศในโยกทานก่อเธอมันบานพ่อบ่าคือหุ่นสานพ่อผู้เฮ้ยจังหวัดอุบลเทียนโยกทานน้องอ่ะบ้องประกาศบ้องประกาศนะพัดเมียนโยมาไต่ตั้งกับมุดเตะที่ในใบเมียนไอกรีหาเสพเตะเกย์เธอรอดใจกระตุ้นเป็นไอกรีไปเอาผมหาเตียกอดได้เตียกีได้บองทมไหมน้องไหมบองโพประกาศจะบอกเขาเมียนแต่บุยที่ประกาศเชื่อเขาประเทศบ่าคือคนเองบางเยื่อเพิ่งที่ประกาศเชื่อเขาประเทศคือบานทำคืออาบิบาคายกับปกจามอะไรนี่โจนหรือวอร์ทเฮ้ยเฮ้ยบางเธอเชื่อตำนานเรียกอันนู้นเวสขึ้นไปเลยสมัติเพียงบอกนี้น้องไงครั้งแต่คนนั้งอายุรบานทำปีเจริญตัวบอลคนแซนเฮ้ยน้องไงไปเลยบองโดยที่บองมุ้ยบองประกาศมุ้ยบองบอกผลแต่สมัติเพียงเงียบกับมุ้ยบองตัวมุ้ยบองทมไวเตอร์กระสายในชั้นน้ำเชี่ยวสับปะรดตื่นได้รับน้องหายพ้นโจทย์แต่เราบอกไว้จับไปโดยแท้ก่อนเหมือนแมนเตอร์เชี่ยวสับปะรดลาไปที่ตัวประแท้ไอ้เนี่ยปัญหาคลาโอ้โหนบอกเขาเพื่อนร้านเธอทุบดิน้องไงจะโดนมุ้ยประกาศกระบงเพื่อการประกอบโรงจักรเลยตึงเป็นเจงเลยเลยเป็นเจงอือฮึแต่เลย
បងបងឃើញហ៎បងបង្កើតរបស់លោកប្រុស2នាក់មួយបងធំបងអស់ឈ្មោះថាហ៊ុនសានឲ្យគាត់លើកឲ្យធ្វើធំវាអត់កើតដោយសារតែកម្រិតសមត្ថភាពនិងកម្រិតធ្វើបានរបស់គាត់វាអត់ដល់អញ្ចឹងលោកអត់ដំឡើងបានទេបើលោកចេះដំឡើងក៏គួរតែដំឡើងអីណែលោកហ៊ុនសាននោះបងធំរបស់គាត់ឲ្យធ្វើចង្វាយខេត្តណាមួយដែរទៅមិនអញ្ចឹងមែនឬមិនមែនបងធំរបស់គាត់បងធំរបស់គាត់នឹងធ្លាប់ពោគាត់ណាឡើងផ្លែចកេះអញ្ចឹងបងធំបាទមើលប្អូនពោប្អូនអានឹងភារកិច្ចរបស់បងធំហ្នឹងហ៎អូខេមែនឬមែនឃើញហ៎អានឹងចំណុចហ្នឹងលោកលើកបាញ់បាញ់រីឯប្អូននិយាយរឿងប្អូនស្រីរបស់គាត់3នាក់ទៀតគ្មានតំណែងស្អីអស់ចាននៅក្នុងជួររដ្ឋាភិបាលទេណាបើបងប្អូនអាចមើលដឹងឃើញអត់មានទេបើលោកជាមនុស្សគ្រួសារនិយមខ្វាយទឹកបិចរបស់លោកមកខ្វោកអាចតែងតាំងក្រុមគ្រួសាររបស់លោកនឹងគឺថាឲ្យមកធ្វើស្អីក៏បានមិនចឹងឲ្យកាន់ក្រសួងនេះឲ្យកាន់ខេត្តនោះបានទាំងអស់នោះតាំងពី79មកបងប្អូនមើលយើងមើលទាំងអស់គ្នាអាហ្នឹងយើងនិយាយឲ្យការពិតទេយើងមានហេតុផលជាក់ស្ដែងមនុស្សទាំងអស់នោះបងប្អូនរបស់គាត់ទាំងអស់នោះអត់ទាន់តែណាស្លាប់ទៅណាម្នាក់ទេនៅចងងោរាល់ថ្ងៃហើយអញ្ជើញទៅស៊ើបសួរមើលតើមានបងប្អូនណាស្គាល់ក្រុមញាតិចិត្តដឹករបស់លោកនាយករដ្ឋមន្ត្រីបងប្អូនបកើតរបស់គាត់មានប្រុស3និងស្រី3នាក់អាហ្នឹងនិយាយពីរឿងសាច់បងប្អូនបកើតអត់ទេអត់តាមងរាប់ទាំងសាច់ថ្លៃរបស់គាត់ប្អូនថ្លៃបកើតមិនថាប្អូនថ្លៃស្រីមិនថាប្អូនថ្លៃប្រុសទេតែគាត់បែរជាទៅតែងតាំងអ្នកដតីដែលមិនមែនជាសាច់ឈាមរបស់គាត់តែឲ្យតែមានសមត្ថភាពយល់ដែរទេសម្បត្តិហ្នឹងបងប្អូនឯកភាពយើងត្រូវឆ្លាស់ចិត្តទាំងអស់គ្នាបើមិនអញ្ចឹងទេយើងនឹងពុលជាមួយនឹងការពង្វក់របស់ពួកសំរងស៊ីជាក់ជាមិនខានហើយអាចវាយតម្លៃថាលោកហ៊ុនសែននេះអាក្រក់អាក្រក់ផ្អែកទៅលើអីសំបីតែក្មួយប្រុសគាត់បកើតក៏អាចជាប់គុកបានទោះជាគេទៅឆ្លងយោបល់គាត់ថាមិនដែរសម្ដេចអាហ៊ុនជាមួយនោះប្អូនរបស់អរិញនៃបងប្រុសគាត់បកើតហ៊ុនសានកូនរបស់ហ៊ុនសានមែនប្អូនទេបាញ់បោះសេរីជាប់គុកអីចឹងទៅតែឥឡូវប្រហែលជានៅក្រៅឃុំព្រោះហ្នឹងវាទោសចឹងអាចគេអាចកក់ប្រាក់ឲ្យនៅក្រៅឃុំបានហ៊ុនជាវិញចឹងហ่ะឥឡូវយើងស្ដាប់ប្រសាសន៍គាត់បន្តវាគួយមែនណាជាប់និយាយតែចិត្តក៏មិនស្គាល់មកដល់គេប៉ុន្តែមិនសុខចូលទៅដល់ចេញមកពីអ្នកប្រៃប្រពន្ធវាតែកូនជាប់ពីគេមួយដែរយើងខ្ញុំទៅណាក្រោយមនុស្សតែតបទួលតាមមានក្មួយរបស់លោកសាយមួយជាប់ពីគេដែរតាមរយៈការសូកប៉ាន់ទៀតបណ្ដាអញ្ចឹងមានតែប្រភពគ្រូមកប្រទេសឲ្យធ្វើបាតកម្មដេញវាយរបស់អារឹងទៅព្រោះអារឹងចូលទៅដល់ចោតគ្រូចោតគ្រូប៉ុន្តែយើងទៅតែតាំងកូនសិតតែថ្នាក់បុត្រអនុបុត្រតែយើងវាបោះចោលឫសិនទៅហើយតើកាគេគេធ្វើបានទេកូនមន្ត្រីរាជការកូនរបស់មន្ត្រីរាជការនេះគឺក៏បានទទួលការបណ្ដុះបណ្ដាលជឿយកទៅណាខ្ញុំសូមជំរាប
បកប្រឆាំងខ្លះតែបើលួចចុះចូលជាមួយខ្ញុំអឺហឺមកពេលណាក៏ដោយតែតែកាន់មកនៅសំណុំរឿងអន្តរាគមន៍សុំឲ្យនារីឡើងទៅនេះនារីចូលទៅនេះខ្ញុំមិនចាំបាច់និយាយពួកគាត់ចូលលុយលុយណាបាទខ្ញុំចេះតែគិតថាហើយទីទៀតអញក៏ចេះតែទីទៀតទៅដល់ហើយកាន់សិតតែកដាស់វត្តរូបហើយយកមកសំឲ្យនារីឡើងទៅនេះហើយឡើងបន្តិចតិចទេសិតទៅចូលទៅក្រសួងហិរញ្ញវត្ថុចូលទៅខាងមុនតាចូលទៅខាងកអីទៅតែកាត់សុខចូលសិតតែកន្លែងខ្លាញ់តែយើងតែងតាំងកូនយើងតែគេជាពលរដ្ឋម្នាក់គេជាមន្ត្រីម្នាក់ឬក៏ជាទាហានម្នាក់តែត្រូវបានទទួលការតែងតាំងទៅថាដើម្បីពង្រឹងអំណាចឬទៅចិត្តប៉ុន្តែយើងបដូរបញ្ជូនគេទៅបរិបត្តិតើបរិបត្តិយកមកធ្វើអីបរិបត្តិយកមកធ្វើខ្មួយខ្មួយរបស់ខ្ញុំមានតិចណាស់តែធ្វើការងារក្នុងរាជការអាមួយកំពុងជាប់គុកនៅបៃតងពិតមើលមើលផងតើចាជាហួចពីគុកវិញរឿងអីទៅបាច់ច្បាប់បណ្ហាអនុញ្ញាតទេច្បាប់បណ្ហាអនុញ្ញាតទេគួរបង្កើតយើងបានហាមឃាត់ទៅរឿងបញ្ហាបាញ់បើយើងដាក់ទូនណាយ៉ាងម៉េចយើងទៅដាក់ទូអាសាយទៀតហើយតូនខ្លួនឯងក៏ត្រូវដាក់ដែរខ្ញុំសុខចិត្តយកបាយទៅឲ្យវានៅគុំកន្លែងគុំខាំទៅចុះឲ្យវាជាប់គុកសិនឲ្យវាត្រូវតាមច្បាប់យើងសរុបមកអ្នកដែលមានលទ្ធភាពគឺជាអ្នកដែលទទួលបានតាមដូចជាការប្រឡងចឹងពីមុនលួចច្រឡងលួចអីចឹងទៅហើយបាញ់ប្រយុទ្ធនេះចូលតាមប្រគួយតាមស្រីនឹងលះស្រីពេញទឹកពេញដីឥឡូវនេះត្រូវស្រីចេះទៅជាប់ប៉ណ្ណាបើប្រទេសអត់ជាប់ជួយកុសលយកឱកាសនេះជូនសារទៅចៅចៅដែលប្រឡងមិនជាប់សូមឲ្យបន្តការខិតខំប្រឹងប្រែងឡើងបន្តការខិតខំដើម្បីរៀនបន្តទៀតរៀនបន្តទៀតហើយឆ្នាំក្រោយត្រូវប្រឡងឆ្នាំក្រោយត្រូវប្រឡងប៉ុន្តែខ្ញុំគិតថាមានគ្រូសាមួយបានប្រើវិធីសាស្ត្រដែលអាចចាត់ទុកថាជាវិធីសាស្ត្រមួយដ៏ល្អកូននៅតែឲ្យបន្តការខិតខំរៀនក្រាស់ទី12ដើម្បីសម្រាប់ប្រឡងនៅឆ្នាំក្រោយប៉ុន្តែទន្ទឹមគ្នាក៏ទៅរៀនបរិញ្ញាបត្ររងបរិញ្ញាបត្ររងនៅសាលាមួយអញ្ចឹងវាក៏ជាផលចំណេញមួយដែរព្រោះយើងបើកឱកាសអស់សក្តានុពលអាចរៀនទទួលបានចប់មជ្ឈមសិក្សាទុតិយភូមិអាចមានឱកាសទទួលបានការបណ្ដុះបណ្ដាលនៅថ្នាក់បរិញ្ញាបត្ររងចឹងនៅពេលដែលគេទៅទៅទៅគ្នាលើបរិញ្ញាបត្ររងប៉ុន្តែទៅទៅគ្នាគេរៀនដើម្បីប្រឡងបានដល់ប្រឡងបានជាប់អានេះចំណេញចំណេញឆ្នាំទៅអស់ទៅយកបរិញ្ញាបត្រឬក៏លើរកទៀតផងអាចថាអានឹងគឺទៅតាមលទ្ធភាពរបស់ក្មេងនិងរបស់មាតាបិតាផងដែរទេអូខេណាឃើញទេយើងទាំងអស់គ្នាសុទ្ធតែបានឮហើយអូខេអញ្ចឹងបងប្អូនឯកភាពតាមការបកស្រាយរបស់លោកនាយករដ្ឋមន្ត្រីតើសមហេតុសមផលដែរឬទេបើសមហេតុសមផលអាហ្នឹងបងប្អូនក៏មិនមកណាហើយបើមិនសមហេតុសមផលត្រង់ចំណុចណាអាហ្នឹងក៏គួរតែ
comment មកដែរបាទ